បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីកញ្ញាជីមីហ៊ានកំណត់ខ្លួនឯងថានឹងធ្វើរឿងទាំង7យ៉ាងនេះឲ្យបានក្នុងឆ្នាំ2021ជីមីជាពិធីការនីដែលមានរូបសម្រស់ស្រស់សោភាពូកែវោហាមួយរូបតែកំពុងតែមានភាពល្បីល្បាញនិងជោគជ័យខ្លាំងនៅក្នុងវិស័យសិល្បៈនាពេលបច្ចុប្បន្ននេះក្រៅពីមានរូបសម្រស់ស្រស់ផូរផង់ដែលជាក្តីប្រាថ្នារបស់នារីនារីគ្រប់រូបជីមីក៏ទទួលបាននូវភាពជោគជ័យជាច្រើនកន្លងមកមិនថាការងារលើវិថីសិល្បៈឬស្នេហាទេយ៉ាងណាមិញជីមីធ្លាប់ទម្លាយថាសម្រាប់រូបនាងនៅមានចំណុចខ្លះៗដែលនៅមិនទាន់បានបំពេញគ្រប់គ្រាន់ដើម្បីខ្លួនឯងក្នុងជីវិតរស់នៅប្រចាំថ្ងៃឲ្យកាន់តែមានក្តីសុខបន្ថែមទៀតផងដែរតាក់ទងទៅនឹងចំណុចខ្លះៗដែលតារាស្រីរូបនេះមិនទាន់បានបំពេញឲ្យបានគ្រប់គ្រាន់នេះពេលកន្លងមកកាលពីពេលថ្មីៗនេះនាងក៏បានបើកបង្ហាញជាសាធារណៈនៅចំណុចទាំងនោះឲ្យមហាជនអ្នកគាំទ្របានដឹងនឹងជាបទពិសោធន៍ថ្មីមួយដែលអាចឲ្យមហាជនយកទៅអនុវត្តនៅក្នុងជីវិតប្រចាំថ្ងៃបានផងដែរបន្ថែមពីលើនេះជីមីក៏បានបង្ហាញពីឆន្ទៈការតាំងចិត្តថានឹងធ្វើវាឲ្យបានជាដាច់ខាតនៅក្នុងឆ្នាំ2021នោះផងដែរនាងក៏បានសរសេររៀបរាប់នៅចំណុចខ្លះៗទាំងនោះលើបណ្ដាញសង្គមថាប៉ុន្មានចំណុចតែខ្ញុំតាំងចិត្តថានឹងធ្វើឲ្យបានក្នុងឆ្នាំ2021បាទទី1ត្រូវក្លាហានត្រូវហ៊ានទទួលស្គាល់ថានរណាជាមិត្តនរណាជាសត្រូវទី2មើលថែខ្លួនឯងឲ្យបានល្អបំផុតតាមដែលអាចធ្វើបាន3ជ្រើសរើសរាប់អានមិត្តភ័ក្តិតែល្អនឹងសាងប្រយោជន៍ដល់ជីវិតយើង4ប្រៀបធៀបខ្លួនឯងពេលនេះជាមួយនឹងខ្លួនឯងពីអតីតកាល5មើលផ្ទះរបស់ខ្លួនសិនថាស្អាតឬនៅមុននឹងទៅវាយតម្លៃផ្ទះអ្នកដទៃជាន័យធៀបថាមុននឹងវាយតម្លៃអ្នកណាម្នាក់ត្រូវមើលខ្លួនឯងសិនថាខ្លួនឯងឥតខ្ចោះហើយឬនៅ6ត្រៀមខ្លួនឲ្យបានល្អជាមុនពេលនិយាយជាមួយនរណាម្នាក់ពីព្រោះជួនកាលអ្នកដែលគេស្ដាប់យើងនឹងគេចេះច្រើនជាងយើងផងចេះឯងឲ្យក្រែងចេះគេទី7និយាយអ្វីឲ្យជាសច្ចការរឿងដែលមិនសច្ចការកាត់បន្ថយកុំនិយាយច្រើនពេកអាចនាំទុក្ខដល់ខ្លួន